បងហើយជាអ្នកមានបទពិសោធន៍ជាងគេខ្ញុំនៅក្នុងការប្រកួតខ្ញុំតែងតែជំរុញទឹកចិត្តតាមដាននិងមើលការប្រកួតរបស់ក្រុមអ៊ុនរបស់ទេឡាពួកគេតាមខ្ញុំមកពួកខ្ញុំជាកាប់តែក្រុមហើយខ្ញុំជាអ្នកចាំទីមើលឃើញពីក្រុមទៅទាំងអស់ដល់ពេលហើយខ្ញុំជាទៅខាងណាគេនឹងគេទៅតាមមានក្តីសង្ឃឹមខ្លាំងចំពោះការប្រកួត19ឆ្នាំនេះខ្ញុំគិតថាប្រកួត19ឆ្នាំនេះកីឡាករពួកយើងនេះមែនតែពួកគេមានចែកទេអូហើយខ្ញុំអាចខ្ញុំគិតថាពួកគេនឹងធ្វើបានអូនៅខាងឆៃហើយខ្ញុំគិតថាមានតែប្រទេសថៃមួយដែលខ្ញុំគិតថាជាប្រទេសមួយដែលខ្លាំងខាងសាយបាទាត់ច្រឹងពលរដ្ឋច្រឹងពលរដ្ឋអូនជាកីឡាករឆ្នើមម្នាក់ដែលតបបញ្ចូលទីកាលពីប្រកួតជាមួយវៀតណាមចុះសម្រាប់ប្រកួតបន្ទាប់ដែលយើងទៅយុបឡាវអូនគិតថាអូនអាចរកប្របាល់បានអត់បើមិនដូច្នេះអាចរកប្របាល់បានទៀតបើរបៀបការពារបែបណាដែលអូនគិតថាពិបាកក្នុងការអូសបាល់បញ្ចូលទៅសុទ្ធទីបញ្ចូលទីទី1ខ្ញុំអាចខ្សែការពារនឹងឲ្យគាត់ល្អបែបណាដែរល្អវិជាបងវិជាយើងវិជាយើងអូខេមានន័យថាគាត់វិជាយើងអត់ឲ្យយើងអត់ឲ្យយើងទៅមុខបានបាទហ្នឹងហើយហើយចុះឧទាហរណ៍ថាអ្នកចាំទីវិញអ្នកចាំទីបែបណាដែរដែលអូនគាត់ថាពិបាកសុទ្ធចូលទីអ្នកចាំទីហ្នឹងហើយនៅកដាលនៅកដាលបាទបើខ្ញុំគាត់ថាពិបាកជាងគេមានតែប្រទេសថៃ